បាទសួស្តីបងប្អូនទាំងអស់គ្នានឹងថ្ងៃនេះដែរគ្រូមកបន្តវីដេអូរបស់យើងបន្តទៀតហើយសម្រាប់វីដេអូគ្រូថ្ងៃនេះគឺគ្រូយកប្រភេទមាន radical មកគណនាចែករំលែកដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនមួយចំនួនក៏ឃើញ radical គឺញាក់តែម្ដងតាមពិតទៅវាស្រួលគណនាទេដល់ពេលដែលយើងយល់វាទៅអញ្ចឹងចំពោះបងប្អូនដែលត្រៀមប្រឡងឌីប្លូមត្រៀមប្រឡងចូលមាសទី2ថ្នាក់ទី10ឯហ្នឹងគឺលំហាត់អស់ហ្នឹងគេអត់ដែលចោលទេអញ្ចឹងព្យាយាមធ្វើវាឲ្យស្ទាត់តែម្ដងចឹងចំពោះលំហាត់នេះដែរមុននឹងយើងអាចធ្វើបានយើងត្រូវចាំរូបមន្តឯកលក្ខណៈភាពសិនមិនយើងអាចធ្វើបានអញ្ចឹងរូបមន្តឯកលក្ខណៈភាពហ្នឹងគឺមានទម្រង់ចែកគឺ a គូដាក់បូកដកទៅទៅមានន័យថាវាបានទាំងពីរ OK a បូកដក b លើកជាការ៉េអញ្ចឹងស្មើទៅនឹង a ការ៉េបូកដក2ដង ab បូកឲ្យ b ការ៉េអញ្ចឹងកន្លែងហ្នឹងមានន័យថាចេះនៅពេលដែល a ដក b អញ្ចឹងយើងបាន a ការ៉េដក2ដង ab បូក b ការ៉េនៅពេលដែលគេយក a បូកម្ដងអញ្ចឹងយើងយកបូកដែរអញ្ចឹងសញ្ញារបស់វាគឺវាប្រែប្រួលទៅតាមគូទសេបែបហ្នឹងមានន័យថាខាងលើបើសិនតែបូកវាបូកបើសិនតែដកអាខាងមុខនេះដកតែអាក្រោយនេះគឺបូកបូកជានិច្ចអញ្ចឹងលំហាត់របស់យើងយើងព្យាយាមបំលែងឲ្យចូលទម្រង់នឹងដូចគ្នាអញ្ចឹងមានន័យថាយើងអាចបំលែង a នេះចំពោះលេខ3គួរអាចទៅសេវាទៅជា2បូកបូក1អញ្ចឹងមានន័យថាយើងបែកឲ្យកន្លែង3នេះឲ្យវាស្មើទៅនឹង OK 2បូក1 OK អញ្ចឹងកន្លែងហ្នឹងអាមើលទូកដាលទៅវាមិនឃើញឬ2ឬ2វាអាចទៅសេថាឬ2គុណឲ្យ1អញ្ចឹងអាទូកដាលក៏យើងបែកជាផលគុណអាផ្នែកខាងមុខយើងបែកទៅជាផលបូកអញ្ចឹងមានន័យថាកន្លែងនេះគួរអាចទៅសេបាន2បូកឲ្យ2គុណឲ្យឬ2គុណឲ្យ1 OK អញ្ចឹងបូកឲ្យ1អញ្ចឹងវាថាចូលទម្រង់ដើមវិញគឺស្មើគ្នាតែម្ដង OK អញ្ចឹងកន្លែងនេះអឺគូគូឬធម្មតាបន្តមកទៀតយើងព្យាយាមបំលែងវាឲ្យចូលរូបមន្តឯកលក្ខណៈភាពនឹងតែម្ដងអញ្ចឹងរូបមន្តឯកលក្ខណៈភាពនឹងគឺ a ការ៉េបូក2ដង ab បូក b ការ៉េអញ្ចឹងមានថាកន្លែងនេះគូអាចទៅសេថាឬ2លើកជាការ៉េហើយបូកឲ្យ2ឬ2ឬ2គុណឲ្យ1គុណឲ្យ1ហើយបូកឲ្យ1ការ៉េ OK អញ្ចឹងកន្លែងនេះគឺវានៅតែតម្លៃស្មើដើមដូចគ្នាអញ្ចឹងបើវានៅស្មើដើមយើងអាចយកបានអញ្ចឹងនៅពេលដែលយើងបំលែងប៉ុណ្ណឹងទៅឃើញថាវាចូលរូបមន្តឯកលក្ខណៈភាពតែម្ដងអញ្ចឹងអាកន្លែងនេះបើយើងមើលទៅឥឡូវគូដាក់ពណ៌ក្រហមមកយើងមើល OK អញ្ចឹងអានេះមានន័យថាវាចូលជា a ការ៉េនេះគឺលេខ2អានេះគឺ a អានេះគឺ b អានេះគឺ b ការ៉េអញ្ចឹងនេះមានន័យថានេះត្រូវមកនេះនេះលេខ2អានេះគឺ a អានេះគឺ b OK អញ្ចឹងយើងមើលទៅមានន័យថាជុំចូលរូបមន្តបាត់ចូលរូបមន្តនេះគេ a ការ៉េបូកឲ្យ2ដង ab បូក b ការ៉េអញ្ចឹងមានថាកន្លែងហ្នឹងយើងបានទម្រង់វាគឺ a បូក b លើកជាការ៉េអញ្ចឹងនេះគឺអាចសរសេរថាអឺឬ2មានថាឬ2នេះជា a បូកឲ្យ1លើកជាការ៉េ OK អញ្ចឹងឬនៅតែឬដដែលបន្ទាប់មកដល់ពេលដែលវាការ៉េអញ្ចឹងយើងអាចសម្រួលឬនឹងចោលបានហើយអញ្ចឹងយើងបានប៉ុន្មានឬ2បូកឲ្យ1អានឹងជាចម្លើយរបស់វាអញ្ចឹងមានន័យថាគ្រូអាចដូចនេះទៅគឺ a ស្មើទៅនឹង OK ឬ2បូក1អញ្ចឹងមិនថាវាមានទម្រង់ផ្សេងក៏យើងអាចបំបែកនឹងដូចគ្នាដែរធ្វើម៉េចឲ្យតែចូលរូបមន្តឯកលក្ខណៈភាពអញ្ចឹងឧទាហរណ៍ថា3នេះជា7 10អីចឹងទៅយើងបំលែងវាឲ្យចូលរូបមន្តឯកលក្ខណៈភាពនេះទៅយើងអាចធ្វើបានហើយអញ្ចឹងដើម្បីឲ្យច្បាស់លំហាត់របស់យើងយើងសាក homework កិច្ចការផ្ទះដែលគ្រូដាក់ខាងក្រោយនេះហើយបងប្អូនណាដែលធ្វើហើយអាចទម្លាក់ចម្លើយឆែកឲ្យគ្រូនៅ comment បាន OK ចំពោះវីដេអូហ្នឹងយើងមានតែប៉ុណ្ណឹងទេអញ្ចឹងបងប្អូនអាចធ្វើបានហើយផ្ញើចម្លើយឲ្យគ្រូឆែកបាន OK អរគុណច្រើន។